ូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយពេជ្រសូលីកាទទួលរងនៅបញ្ហាផ្លូវចិត្តជាខ្លាំងរឿងម្ដាយត្រូវគេចាប់ខ្លួនពេលនេះលោកនីកូដែលជាមិត្តស្និទ្ធស្នាលរបស់នាងបាននិយាយថាចាតើលោកនីកូបាននិយាយបែបណាបន្ទាប់ពីពេជ្រសូលីកាជួបប្រទះនឹងរឿងបែបនេះឥឡូវយើងតាមដានរឿងលម្អិតទាំងអស់គ្នាកាលពីយប់ម្សិលមិញម៉ោងជាង11នាថ្ងៃទី13ខែមករាឆ្នាំ2020គេប្រទះឃើញតារាចម្រៀងពេជ្រសូលីកាបានបង្ហោះសារដល់សែនក្លបផ្សារនៅក្នុងចិត្តមួយបង្ហាញអារម្មណ៍ពិននៅពេលដែលម្ដាយធ្វើរឿងបែបនេះដែលសារនោះនាងបានលើកទឹកចិត្តខ្លួនឯងក៏ដូចជាព្យាយាមធ្វើឲ្យខ្លួនឯងរឹងមាំដើម្បីកូនដើម្បីប្អូនក្រោយពីបង្ហោះសារនេះរួចលោកនីកូក៏បានធ្វើការសេហើយក៏បានសរសេរសារបន្ថែមទៀតថាមកទល់ស្មើនេះខ្ញុំអារម្មណ៍មិននៅក្នុងខ្លួនទេព្រោះបញ្ហារបស់គាត់តាំងពីដើមមកដល់ពេលនេះអាចថាខ្ញុំស្គាល់គាត់ច្បាស់ដឹងរឿងគ្រប់យ៉ាងតាំងពីមុនមកដល់ពេលនេះថាខ្សែជីវិតក្មេងស្រីម្នាក់នេះជួបបញ្ហាអ្វីខ្លះតស៊ូយ៉ាងណាខ្លះខ្ញុំស្គាល់គាត់មុនពួកយើងចូលជ្រៀងទាំងពីរនាក់ព្រោះផ្ទះជាប់គ្នាទោះនៅចិត្តគ្នាទោះតែងអន់ចិនខឹងខ្លាំងយ៉ាងណាមានគ្រប់បែបយ៉ាងតែខ្ញុំមិនដែលភ្លេចអនិន្តភ្លេចបារម្ភពីគាត់ទេរឿងកើតឡើងរួចទៅហើយគ្រប់យ៉ាងមិនអាចបកក្រោយទេមានតែពាក្យថាស្ដាយស្ដាយក្រោយចំពោះរឿងទាំងអស់ដែលបានកើតឡើងតែខ្ញុំពិតជាអរគុណការឆ្លើយតបជារួមបង្ហាញថាប្អូនរឹងមាំតស៊ូទៅមុខទៀតជាម្ដាយជាបងស្រីដ៏ល្អសម្រាប់ប្អូននិងកូនក្នុងផ្ទៃជាថ្មីម្ដងទៀតសូមជួបរួមសោកស្ដាយគ្រូសាសពដែលបានបាត់បង់សមាជិកជាទីស្រឡាញ់របស់គ្រូសាផងដែរនិងសូមវិញ្ញាណខន្ធទៅកាន់សុគតិភពដោយក្តីអនុគ្រោះពីខ្ញុំចាបន្ទាប់ពីពេជ្រសូលីកាបានបង្ហោះសារនិយាយបង្ហាញអារម្មណ៍ពិតនៅពេលដែលម្ដាយជួបរឿងបែបនេះលោកនីកូដែលជាមិត្តរបស់ពេជ្រសូលីកាគាត់មិននៅស្ងៀមនោះទេគាត់ក៏បានបង្ហាញអារម្មណ៍ក្តុកក្តួលក៏ដូចជាលើកទឹកចិត្តទៅដល់ពេជ្រសូលីកាផងដែរចា៎ហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា